ប្រធមាលង្ការមនីចន្ទសុជុននាំក្រុមការងារទៅទស្សនាប្រាសាទនិងអបអរសាទរសម្ដេចខីសវណ្ណរតនា ការពិធីថ្ងៃសុខ7រោចខែទុតិយាស័កឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2006ព្រះធម្មាលង្ការមុនីច័ន្ទសុជុនបានអបអរសាទរចំពោះសម្ដេចព្រះមហាអរិយវង្សបណ្ឌិតខីសវណ្ណរតនាក្នុងគណៈពេលដែលគណៈសង្ឃនាយកនៃប្រជានិយកម្ពុជាបានតែងតាំងសម្ដេចឲ្យក្លាយជាព្រះឧបជាគណៈមហានិកាយទូទាំងប្រទេសកម្ពុជានេះបើយោងតាមសេចក្តីប្រកាសរបស់គណៈសង្ឃនាយកក្នុងនោះដែរព្រះអង្គបានលើកឡើងអំពីអនុស្សាវរីយ៍ជាមួយនឹងសម្ដេចកាលពីឆ
លើវិស័យអប់រំតែម្ដងសូមប្រគេនបុណ្យសម្ដេចសូមសម្ដេចមានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈសូមកើតមានដល់សម្ដេចកុំបីអខានឡើយដល់ឯនៅក្នុងថ្ងៃដដែលនោះដែរជាការលើកទឹកចិត្តដល់ក្រុមការងារព្រះអង្គគ្រូបានដឹកនាំព្រះសង្ឃក្រុមការងារដើម្បីនិមន្តទៅធ្វើទស្សនកិច្ចនៅប្រាសាទបន្ទាយឆ្មារនិងស្វែងយល់អំពីស្ថាបត្យកម្មបុរាណព្រះពន្លាជ័យកំពង់ទឹកប្រាសាទបារាយណ៍មេបុណ្យដែលត្រូវបានជួសជុលឡើងវិញដោយលោកជំទាវអុកញ៉ាអគ្គមហាឧបាសិកាពុទ្ធសាសនឧបត្ថម្ភម៉ៅម៉ាឡៃកែកំយ៉ានហើយនាក្នុងថ្ងៃអាទិត្យ8រោចខែទុតិយាសាទឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី1ខែសីហាឆ្នាំ2021ឧបាសិកាខួនសខនលោកច័ន្ទករណានិងភរិយានៅក្នុងថ្ងៃខួបកំណើតរបស់កុមារាច័ន្ទវណ្ណរតហៅលីហួរមានសេចក្តីជ្រះថ្លាបានចូលរួមទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានាក៏ដូចជាពុទ្ធបរិស័ទដែលរស់នៅក្នុងស្រុកស្វាយជេងនិងពុទ្ធបរិស័ទនៅក្រុងសិរីសុផាន់ក៏មានសេចក្តីជ្រះថ្លាទ្រទ្រង់ការសិក្សារៀនសូត្ររបស់ព្រះសង្ឃនិងការកសាងនានាក្នុងនោះក៏មានការអញ្ជើញទៅថ្វាយបង្គំពុទ្ធស្ថាននានាផងដែរសូមជូនពរចំពោះកុមារាច័ន្ទវណ្ណរ័នសូមមានសុខភាពល្អនិងប្រាជ្ញាវៀងវៃមានឧបនិស្ស័យល្អក្នុងព្រះពុទ្ធសាសនារហូតដល់ថ្ងៃរួចចាកផុតទុក្ខនិងជូនពរចំពោះពុទ្ធបរិស័ទគ្រប់រូបដែលបានអញ្ជើញមកកាន់វត្តក្នុងថ្ងៃនេះសូមជួបប្រទះនឹងពុទ្ធពរ4ប្រការកុំបីអខានឡើយតេតតោបញ្ញងពវត្តតេបុនរមែងចម្រើនដល់អ្នកឲ្យទានសូមអរព្រះគុណនិងសូមអរគុណ